ដេកសិនមកដល់ណាទេវៃអីប្រញាប់ទៅក្រៅផងមើលតែមើលចូលអត់យឺតែមកទៀតណាបងឯងមកដល់ណាហើយនេះខ្ញុំទៅជិតដល់ហើយណាបងឯងប្រញាប់តិចមកខ្ញុំប្រញាប់ទៅក្រៅផងចឹងមិនដឹងអីចឹងហ្នឹងហើយបងបានអីចឹងអូខេបាទចាអូហ្នឹងហើយឥឡូវណែได้ចេញមកមុខតិចមកនេះអូមកដល់ហើយបងមកឡើងមកអូខេហ្នឹងហើយចេះនៅនេះសោះហើយខំដើររបាទជម្រាបសួរចាជម្រាបសួរតាំងពីបែកអាណែតយូរឥឡូវគេរស់ស៊ីធូធានេះមានឡានមានផ្ទះអីធំហ្នឹងនេះអីទេបងតែយើងតស៊ូគង់តបានទេអូឥឡូវអត់អញ្ជើញឯងចូលក្នុងណាអូខេអូយផ្ទះស្អាតមែនទែនណាចាអរគុណបងចេញអង្គុយលេងសិនគេមានធូធាមកឥឡូវនេះសាច់ឈាមគេក៏ភ្លឺថ្លាអូយទេបងអង្គុយសិនផ្ទះខ្ញុំគ្មានសាឡុងគ្មានកៅអីអង្គុយទេអង្គុយអត់ធម្មតាសិនទេបង Oh my god Wow អូមិនអីទេម៉ែរនៅស្រុកស្រែអង្គុយលើអានៀបលើដីលើកតេធម្មតាមិនអីផងអើយងាប់អាផ្ទះឡើងប៉ុណ្ណាណីគ្មានតុកគ្មានគ្រែអីអង្គុយចាញ់ផ្ទះឯងផងនៅស្រុកស្រែនេះ Oh no អូយយើងនិយាយកុំឲ្យគេលឺ